របស់ឱកាសវាដែរណាបាទ អូនមួយមកក៏មកទៅរំបាន វាមិនឲ្យស្រួលស្រួល តបនោះមិនចត់ ហ្នឹងទៅវាបានទេ អត់តាញ់បានបានទេយើងអត់តាញ់មកចូលទេ បាទបងប្អូនទទួលបានកាតនេះហើយណាហើយពេលដែលយើងចោះមួយរុនយើងមាន3រុនវិញហ្នឹងបាទបងប្អូនបាននេះហើយបើសិនជាទីតាំងទៅនេះតលាយបងប្អូនអាចចូលតាមលេខរៀងបានប៉ុន្តែបើបងប្អូនមិនចង់រងចាំយូរនោះយើងទៅជួយសាកល្បងបើមានក្រុមការងារគាត់ទៅចាំក្នុងស្រាប់អញ្ចឹងសម្រាប់ការប្រស្លឹកនេះតើតែមានការនេះគេហៅថាចង់ជារុនហ្នឹងពីក្រុមការងារទើបយើងអាចទទួលបាននៅមុខសុខភាពប្រេងម៉ាស៊ីនឬក៏អាយុខ្ញុំបងប្អូនតអ្វីដែលខ្ញុំនិយាយទេបាទដោយសារតែទីកន្លែងនេះកំពុងតែចង្អៀតខ្លាំងបងប្អូនអាចទៅជិះម៉ូតូសាកល្បងសិនក៏បានដែរ ទេអាធ្វើនោះគេដាក់ធ្វើឲ្យមើលទៅខែហើយ ប៉ុន្តែអឺយ៉ាងណាក៏ដោយបងប្អូនត្រូវតែបំពេញឲ្យគ្រប់បាទចន្លោះទាំងអស់បាទមានចុះឈ្មោះមានសំណួរចម្លើយមានជិះលើម៉ាស៊ីននិងជិះលើម៉ូតូផ្ទាល់បាទនៅខាងនោះអញ្ចឹងយើងមាន4ទីតាំងហើយពេលដែលយើងចោះប្រឡោះគ្រប់14យើងបានធ្វើបានទាំងអស់គ្នាហើយការធ្វើផលិតនេះយើងអាចបានជាលក់បានជាអាវនិងបានជាប្រេងម៉ាស៊ីនពីក្រុមការងារបាទ Honda បាសេងវិចិត្រសៀមរាបបាទពេលនេះមកពីណាបាទក្រុមការងារជួយសម្រួលគាត់មួយហេតុអីបាទហេតុ មកចូលចូលសិន ហេតុចឹងមកទៅមាត់ស្ទឹងមាត់ធំបាទបងអាចទៅជីវតសិនក៏បានដែរប៉ុន្តែបងត្រូវបំពេញឲ្យគ្រប់4ចំណុចបាទចូលគ្នារួចហើយចឹងសំណួរចម្លើយហើយនឹងជិះម៉ូតូលើម៉ាស៊ីននិងជិះម៉ូតូផ្ទាល់បងជ្រើសរើសមួយណាក៏បានដែរដោយសារតែការចូលរួមនោះច្រើនពេកបានជួយទៅឲ្យមានក្រុមការងារ សុខថ្ងៃអាទិត្យវិញ បងប្អូនកុំប្រជ្រៀតណាកុំប្រជ្រៀតមួយមួយតាមលេខរៀងកុំទៅដល់ទេបងប្អូនខ្លះថាអូខ្ញុំមកយូរតាំងព្រឹកតែក្រុមការងារមកតាំងពីម្សិលមិញអញ្ចឹងអ្វីដែលក្រុមការងារចង់បានគឺបងប្អូនមកចូលរួមណាត្រកក្តៅបើក្រមរងចាំដូចតែគ្នាទេស្មើភាពគ្នាអ្នកអញ្ជើញមកមុនបានមុនអ្នកអញ្ជើញមកក្រោយបានក្រោយអ្នកអត់មកអត់តែប៉ុណ្្នឹងឯង អញ្ចឹងបាទត្រូវអរគុណច្រើនបាទអញ្ចឹងពីហាងម៉ូតូបាទ Honda សេវិចិត្រសៀមរាបអរគុណមែនទែនបាទជាមួយនឹងយុទ្ធនាការបាទផ្សព្វផ្សាយសុវត្ថិភាពចរាចរណ៍ផ្លូវគោកកុំភ្លេចមកចូលរួមរួមច្បាប់ទាំងអស់គ្នាណាច្បាប់ចរាចរណ៍បើកបរនឹងចេះយោគយល់អធ្យាស្រ័យគ្នាម៉ូតូយើងមានកញ្ចក់យើងមានមួកហើយយើងជិះគ្នាតែពីរពីរនាក់បានហើយហើយបើយើងជិះឡានយើងពាក់ខ្សែក្រវ៉ាត់ណា អឥឡូវហ្នឹងម៉ូតូចេះថាបងប្អូនយើងអាចបើកភ្លើងបាននៅពេលដែលគេហៅថាធាតុអាកាសយើងវាអាប់អួរមានភ្លៀងចុះអាប់ចុះអីហ្នឹងយើងបើកហ្វាទៅប៉ូលីសអត់ថាប្រាប់ថាខ្ញុំឲ្យបើកហ្នឹងហើយ សុំគេ ប៉ុន្តែលុយបងខ្លួនឯង ហេចាំទៅឈ្មោះ អត់ទេនិយាយលេងរហូតអត់អីទេពេលដែលយើងមានភ្លៀងមានចុះអាប់មានរឿងកតុងមានអីហ្នឹងគឺយើងអាចបើកភ្លើងនៅពេលថ្ងៃបានបាទគេហៅថាបើកភ្លើងសុវត្ថិភាពជាងមុនបាទពីហាងម៉ូតូបាទសេង Honda បាទសេងវិចិត្រសៀមរាបចិត្តរួចដែរក៏ទៅពេលតែយើងមកតប៉ុណ្្នឹង7ដងទៀតបាទយើងនៅទៅភ្លឺមិនស្រួលភ្លឺឡើងវិញ គេឲ្យយើងបើហើយបើយើងឆ្លើយស្រួលលើ អូអត់មានតាក់ញ៉ាំបានអ៊ំហ៎អត់បានអញ្ចឹងខ្ញុំក៏អត់ដឹងធ្វើម៉េចដែរ។